អឺសំណាងដែលគុណយើងមើលទៅខាងលើនោះយើងឃើញអឺដូចព្រះដៃច្រើនរំឃើញហ៎ឈូននៅលើដំរីហ៎ក្បាលដំរីបាទឈូននៅលើក្បាលដំរីអាធម្មតាយើងដឹងថាទេពឈូលើក្បាលដំរីជាប្អិនតែនេះមិនប្អិនទេណាជាតម្រង់ជាព្រះសេវៈរំឈ្មោះហាលបំតាន់ឌូណាដូចនៅប្រទេសស្រីព្រះសេវៈរំមានដៃច្រើនតែនេះព្រះអង្គគង់លើក្បាលដំរីតែព្រះសេវៈនេះក្នុងតម្រង់ជាមហាក្សត្រព្រះបាទសូរ្យមន្តទី1នៅពេលដែលព្រះអង្គកំចាត់ពួកជនបះបោរជាធម្មតាទៅតិចលឹងធ្វើអីឡើងញ៉ាំកានតើធ្វើការជំនាញមុនដំបូងគេត្នែអូមើលថ្មិញប្រការតិគុណថ្មិញគឺនៅទាំងអស់ទឹកស្អាតទូចមែនណាអត់ដាក់ទៅណាមើលរៃបានរៃហ៊ូហិចមែនកន្លែងនេះអ្នកខ្លះហៅប្រកាលអ្នកខ្លះហៅរាហូក៏បានដែរគុណអឺហែកមុននៅលេបប្រច័ននោះលេបព្រះអាទិត្យនោះណាទេសោះជំនាន់ក្រោយទេគុណសោះអង់គ្លេសនេះឈ្មោះស្អីគីមនេះជំនាញឲ្យជិតទៅនេះជុលហ៎ឯអឺឆ្នាំដែរអាណានិគមបរាំងអូគុណពួកបរាំងពួកអីមកទៅចេះសេអសបរាំងខ្លះទៅខ្មែរយើងសេអសខ្មែរទៅតែឥឡូវអាញាធัวនៅពេញនេះមានណាឲ្យទៅសេមិនចឹងហ៎បាទអឺសំណាងដែលគុណយើងមើលទៅខាងលើនោះយើងឃើញអឺដូចព្រះដៃច្រើនរំឃើញហ៎ឈូននៅលើដំរីហ៎ក្បាលដំរីបាទឈូននៅលើក្បាលដំរីអាធម្មតាយើងដឹងថាទេពឈូនលើក្បាលដំរីជាប្អិនតែនេះមិនមែនប្អិនទេណាជាតម្រង់ជាព្រះសេវៈរំឈ្មោះហាលបំតាន់ឌូណាដូចនៅប្រទេសស្រីព្រះសេវៈរំមានដៃច្រើនតែនេះព្រះអង្គគង់លើក្បាលដំរីតែព្រះសេវៈនេះក្នុងតម្រង់ជាមហាក្សត្រព្រះបាទសូរ្យមន្តទី1នៅពេលដែលព្រះអង្គកំចាត់ពួកជនបះបោរហ្នឹងហើយអញ្ចឹងព្រះអង្គគោរពព្រះសេវៈអញ្ចឹងយើងហៅថា God King ណាហ្នឹងហើយគោរពព្រះសេវៈគោរពព្រះអង្គដោយគោរពព្រះសេវៈហើយដូចយើងជ័យមន្តទី7ជ័យពុទ្ធមហានាថនោះរូបព្រះអង្គនេះប៉ុន្តែក្នុងទម្រង់ជាពុទ្ធយល់ទេបាទបាទមានន័យថាអនាគតទៅគោបំណងរបស់ព្រះអង្គដែលសន្សំបុណ្យបារមីដើម្បីក្លាយទៅជាពុទ្ធឬក៏ជាពោធិសត្វអញ្ចឹងព្រះបើបាទសូនមន្តទី1ដូចគ្នាហើយព្រះអង្គសិគតទៅសូមឲ្យបលឹងរបស់ព្រះអង្គនៅជាមួយព្រះសេវៈបាទអញ្ចឹងទៅគេឆ្លាក់រូបព្រះអង្គប៉ុន្តែទម្រង់ជាព្រះសេវៈឃើញទេបាទបាទហៅរមណាបែបរមណាអរំនេះលបំព្រះសេវៈរំដោយនៅប្រទេសស្រីគេហៅធម្មតាពេលព្រះសេវៈរំមានន័យថាព្រះអង្គបំផ្លាញហើយបំផ្លាញអ្វីមួយហើយនៅប្រទេសស្រីរំដើម្បីបំផ្លាញសម្រស់នាងណាការីកលាមាយាតែនេះរំដើម្បីកំចាត់សត្រូវខ្មាំងសត្រូវហើយលបំដែលព្រះសេវៈរំនោះឈ្មោះតាន់ដៅឥណ្ឌាគេហៅតាន់ដៅឬក៏តាន់ឌូហ្នឹងហើយបាទខាងក្រោមទៀតនឹងព្រះកាលហើយនឹងដែរអតិទេពស្ដីស្លាប់ហ្នឹងយ៉ាម៉ាបាទហើយខាងក្នុងហ្នឹងកន្លែងហ្នឹងយើងហៅថាជាអាសនៈណាតិគុណជាអាសនៈដែលគេតម្កល់លឹងទាំង3ហ្នឹងប៉ុន្តែឥឡូវលឹងដូចនៅខ្លះទេបងនៅទៅ
អូបាត់យូនីអស់នៅតលឹងណាអូយូនីនៅអូនេះយូនីនៅណាអើយបំបែករត់រាយអស់បាទពីមុននេះលឹងនៅលើយូនីអញ្ចឹងឯងធម្មតាលឹងយូនីតែងតែនៅជាមួយគ្នាអញ្ចឹងប្រុសស្រីណាគូគ្នាហើយកន្លែងនោះគឺមានគេហៅសូម៉ាសូតកន្លែងបង្ហូរទឹកបាទអើពីដើមគេគ្រប់លឹងហ្នឹងរៀងរាល់ឆ្នាំអញ្ចឹងពិធីសេវៈរាត្រីអីគេយកទៅដោះគោស្រស់ទៅដោះគោជូរទៅដោះគោស្រស់ម្សៅល្មៀតអីយកមកលាងចាក់ពីលើលឹងហ្នឹងណាហើយគេយកទឹកដែលហូរហ្នឹងគេយកមកដាក់លើក្បាលដូចគេយកទៅផឹកទៅអីទៅដើម្បីគេថាគេដេញនៅឧបទ្រពចង្រៃនាំមកនៅសុភមង្គលអីចឹងណាបាទអញ្ចឹងបាទអញ្ចឹងយោនីលឹងពីមុនគឺនៅក្រោយនេះប៉ុន្តែឥឡូវបែកបាក់អស់ហើយអញ្ចឹងនៅកតិចលឹងគេរើសយកមកដាក់ខាងមុខនេះវិញពីមុននៅពីក្រោយនេះយើងហៅតែកន្លែងដែលស្ដាច់និយាយទៅកន្លែងអាសនៈណាកន្លែងគោរពបូជាដែលស្ដាច់ក៏មកថ្វាយអង្គុំដែរបរិជាណាពូឡើងស្ដាច់អត់នៅទេមកម្ដងមកកាលប៉ុន្តែគេធ្វើកន្លែងមួយសម្រាប់ស្ដាច់គង់គេហៅព្រះពុនលាព្រះពុនលាហ្នឹងមានន័យថាពេលស្ដាច់មកចង់ផ្ទុំចឹងអីនេះក៏បានដែរប៉ុន្តែអត់នៅជាអចិន្ត្រៃយ៍ទេគណៈអត់នៅអចិន្ត្រៃយ៍ទេធម្មតាវៀងស្ដាច់ព្រះអង្គគង់តែនឹងវៀងឈើឯងណាយើងបានវៀងយើងអត់ឃើញមានសល់នោះនៅសល់តែប្រាសាទវៀងឈើដូចនៅមានអាកាសវៀងឈើដែរយើងមើលឡើងថ្មនៅបានយូរអីមើលនេះក្បាច់ស្អាតស្អាតឃើញអីខ្លះសំណាងអូនេះសបកក្របដែរក្របប៊ីមក្របជាប់នេះហើយគេយកធ្វើអីនេះកាប់អីឡើងរស់នេះបកក្របបេគាត់ខ្ទុះហើយខ្ទុះហើយជាប់នេះគេបាញ់មកត្រូវជាប់ហ្នឹងហើយប្រហែលណាគេយកមកដាក់ក្នុងរុនទៅដើម្បីកាប់អីហ៎ដូចរុនអញ្ចឹងហ៎បាទរុនទៅគេយកមកដាក់ក្របនេះស្នាមក្របកាត់អីមួយមកខូចថ្មខ្លាចអត់ទៀនគុននេះកន្លែងយើងដូចឥឡូវចាស់គេថាគ្រូធំហ្នឹងគុនកន្លែងនេះហ៎អាសនៈធំហើយកន្លែងដើម្បីបរិជាអីក៏មកគ្រប់បរិជា6ជំនាន់ហ្នឹងគឺឡើងមកគ្រប់មកថ្វាយអង្គមនៅកន្លែងហ្នឹងតែឥឡូវដល់កន្លែងនេះគ្រប់អស់មកគេដោមកខាងនេះវិញនេះគុនលឹងអីណាគេដោមកខាងនេះលឹងមាន3មានស្រីសក្ការេស្វរៈអភិត្រេស្វរៈហើយនឹងសូរិយមេស្វរៈមាន3សូរិយឈ្មោះបងសូរិមន្តទី1ហ្នឹងហើយដល់យើងណែសិកស្រីសិករេហ្នឹងដាច់យសោភិត្រេហ្នឹងជំនាន់យើងជ័យមន្តទី4ណាដូចនៅកោះកេដែរភិត្រេស្វរៈយើងចូលទៅមើលបន្តិចគុនចូលក្នុងអាសនៈបន្តិចតោះសំណាងនេះណែនេះអឺឆ្ងាញ់ហើយមើលមុខវិញចឹងគៀបក្តាម
ែនតាគៀបក្តានទេស្អីគេហៅស្អីទេមិញចកអណ្ដើកកញ្ចក់អណ្ដើកហើយមកក្បាញ់នេះស្អាតហើយណាយាយាយាស្ដៀងប្រទីស្រីហ៎ស្ដៀងតើបើបាទមើលដើមមើលមកជុំខាងនេះមើលយើងយើងមើលដល់ខាងនេះមើលណែនេះងៀកនេះគេហៅថែវមែនទេយើងនោះថារោងតោងថែវក៏បានរោងតោងក៏បានគេឲ្យចូលណាក្នុងនេះនៅស្អាតណាថែវនេះអឺនេះនេះអាក្បាច់នេះដើម្បីនេះទឹកភ្លៀងណាក្បាច់តបូលធ្វើក្បាច់ស្អាតណាក្បាច់ដូចខ្លួននេះឯងដូចក្បាលនាគមែនទេបាទអត់មែនតើស្អាតហើយលពូស្អាតដែលបាក់បែកអស់ព្រោះកន្លែងនេះកន្លែងអាសនៈធំហើយកន្លែងសក្ការៈបូជាបាទធ្វើអានេះបានរួចបាទនេះជុំវិញវាស្អាតបាទកន្លែងគ្រូធំគេមើលកន្លែងស្នាមថ្មកលក្លាក់ហ្នឹងដើម្បីដាក់ចូលគ្នាទេគុណវាអត់មានស៊ីម៉ង់ឲ្យមានដែកអីភ្ជាប់ទេប៉ុន្តែវាជាប់នៅកលក្លាក់ហ្នឹងញ៉ាំណាដូចគេហៅថ្មញីឈ្មោះដាក់ទៅវាលុកជាប់គ្នានេះណាមកផ្ទៀងណាម្ដុំម្ដុំអួយមួយថ្មម្ដុំអួយមួយថ្មម្ដុំមិនធម្មតាណានេះនេះលើកមួយទេមែនអីលើកនឹងប្រហែលអ្នកបានលើករួចណាយើងដើរតែខ្លួនផងហត់ស្ងអីអស់ចានេះជំនឿសាសនាបានចេញជាប្រាសាទឡើងមកយើងអត់មានជំនឿអត់មានសាសនាក៏អត់មានកើតជាប្រាសាទបានដែរមែនទេណាបាទគាត់ចាងសងថាគាត់មានគូមងហ្នឹងហើយវាច្រើនអាគីប្រាសាទយើងតាកតងទៅនឹងយើងហៅអាគីសាសនាបាទហ្នឹងហើយនេះសិនហើយឌីឡើងក្តៅសឈើបាទ